តាំងពីរឿងជាមួយថៃមក មិនថានីតិវិធីច្បាប់អន្តរជាតិ UNCLOS ឬការថ្កោលទោសពី UN រហូតដល់ ICJ ICC សៀមតែងប្រកាសថាមិនទទួលយកឬមិនអនុវត្តការប្រកាសសៀមវាពិតជាធ្វើអញ្ចឹងមែនតែសៀមវាកិច្ចអត់រួចទេវាកិច្ចអត់រួចទេហើយមិនបានជាវាប្រកាសបដិសេធវាចង់ឲ្យយើងច្បាំងចុះហេតុដូចម្ដេចបានជាយើងមិនច្បាំងពីព្រោះកាលណាយើងច្បាំងវាចោទយើងថាយើងឈ្លានពានវាតែបើវាផ្ទុះអាវុធយើងក៏បាញ់វាបានល្បិចទល់នឹងល្បិចដល់បានទេសូមកុំច្រឡំណាការអនុវត្តច្បាប់អន្តរជាតិឬការអនុវត្តការទូតមិនលឿនដូចក្មួយចង់បានទេគឺត្រូវការយកចិត្តទុកដាក់ជាទីបំផុតណាមិនមែនចេះតែយកលបឿនតាមចិត្តយើងចង់ទេអ្វីអ្វីគឺសុទ្ធតែត្រូវការពេលវេលានិងការស្វិតស្វាញអ្វីដែលខ្ញុំលើកយកមកអធិប្បាយវាអត់មានអ្នកណានិយាយឲ្យស្ដាប់ទេណាធានឧត្តមបើត្រូវការតាប្លុកចោលសរសេរមកឃ្លាទៀតតាប្លុកចៅឯងចោលចៅឯងជាសត្វដេរិឆានដែលអត់ចង់ចេះចង់ដឹងទេមករំខានតាដាក់ឈ្មោះប្រុសណាធានឧត្តមអញ្ចឹងបើចង់ឲ្យតាប្លុកចោលតាមិនថាអីទេ Facebook គេឲ្យតាប្លុករាប់ម៉ឺនអ្នកក៏បានដែរអញ្ចឹងសរសេរមកឃ្លាទៀតរំខានតាតាប្លុកចៅឯងចោលឲ្យមើលហើយអ្នកមើលតាក៏គេសប្បាយចិត្តដែរពីព្រោះគេខំប្រឹងចេះដឹងរឿងទឹកដីសៀមឆ្លៀនពៀនចៅឯងមករំខានតាណាអញ្ចឹងសរសេររំខានតាមកឃ្លាទៀតធានឧត្តមត្រូវប្លុកចោលអត់ឲ្យមើលទេណាកូនណាសរសេរទៅបើចង់ឲ្យប្លុកសរសេរទៅនៅ Facebook ក៏អញ្ចឹងនៅ YouTube ក៏អញ្ចឹងណាលាក់សម្រាប់កំពង់ផែទឹកជ្រៅពេលបញ្ចប់គម្រោងឆ្នាំ30តើប្រទេសកម្ពុជាមានដែនសមុទ្រសម្រាប់ដឹកទៅយូរអត់ទេសួរនឹងខុសសួរនឹងខុសហើយចាគេអត់សួរអញ្ចឹងទេចៅឯងចង់ដឹងថាកំពង់ផែទឹកជ្រៅយើងនឹងដែលកំពុងតែ upgrade នឹងតើនាវាដែលដឹកជញ្ជូនចេញចូលនឹងចាំបាច់ផ្ទេតំណែងឬទេលោកសុនចន្ទថុលបាននិយាយហើយថាទៅមុខកម្ពុជាមិនចាំបាច់ផ្ទេតំណែងទេនាវាដែលយើងទុកតំណែងនៅកំពង់ផែកំពង់សោមនឹងចេញទៅដល់អាមេរិកឬអឺរ៉ុបហើយនាវាពីអឺរ៉ុបនឹងចូលដល់កំពង់សោមវិញរឿងហ្នឹងទេអីឡាក់ណារឿងហ្នឹងទេអញ្ចឹងឆ្លើយឲ្យឯងយល់ណា OK អាហ្នឹងអញ្ចឹងណាសុវណ្ណដេតធ្វើម៉េចទប់ការរកស៊ីបានយូរពេលសេដ្ឋកិច្ចបែបនេះខ្ញុំធ្លាប់ឆ្លងកាត់សេដ្ឋកិច្ចឆ្នាំ2008នៅពេលនោះពិបាករកស៊ីណាស់រីឯលុយដែលនៅសល់ខ្ញុំបានបញ្ចូលទៅក្នុងការរកស៊ីអស់ពីខ្លួនរហូតដល់ខ្ញុំខ្ចីលុយគេបញ្ចូលក្នុងការរកស៊ីទៀតអ្វីដែលអាចរស់បានឆ្នាំ2008ណាសវណ្ណដេតគឺខ្ញុំចំណាយឲ្យតិចបំផុតឲ្យតិចបំផុតទឹកភ្លើងឧបករណ៍ប្រដាប់លក់អីជាដើមដល់មកចូលកូវីដ19នៅសហរដ្ឋអាមេរិកសេដ្ឋកិច្ចក្លាប់មុខរបរដូចខ្ញុំហើយនឹងមុខរបរអ្នកដទៃបិទទ្វារដូចព្យុះអញ្ចឹងសវណ្ណដេតតើហេតុដូចម្ដេចបានជាមុខរបរខ្ញុំនៅរស់ឆ្លងកូវីដរហូតដល់ខ្ញុំលក់ឲ្យគេមិនមែនខាតទេហើយក៏អត់ដួលដែរគឺលក់ឲ្យគេមានបានចំណេញណាហេតុដូចម្ដេចបានជាឆ្លងកាត់2008ហើយនឹងកូវីដបានពីដើមហាងខ្ញុំអ្នកធ្វើការរៀងរាល់ថ្ងៃ3នាក់បូកនឹងខ្ញុំម្នាក់មានន័យថា4នាក់ហាងហ្នឹង8ម៉ោងមនុស្ស4នាក់ធ្វើការ4នាក់ខ ខ្ញុំឆ្លងកាត់កូវីដរួចគឺ1ទល់1ប្តីហើយនឹងប្រពន្ធវាយ16ម៉ោងមួយថ្ងៃដល់ពេលរួចកូវីដខ្ញុំជួលមនុស្សតែម្នាក់ទេខ្ញុំជួលមនុស្សតែម្នាក់ពីដើមក្នុង7ថ្ងៃខ្ញុំជួលមនុស្ស4នាក់បូកខ្ញុំហើយនឹងប្រពន្ធខ្ញុំមុខរបរហ្នឹងប្រតិបត្តិការមុខរបរហ្នឹងមនុស្ស6នាក់មុនខ្ញុំលក់ហាងខ្ញុំខ្ញុំជួលមនុស្សតែម្នាក់ទេដូច្នេះក្នុង24ម៉ោងប្រតិបត្តិការមុខរបរនៅសល់តែ3នាក់ទេនេះហៅថាកាត់ចំណាយបន្ទាប់មកទៀតកាត់ទាំងអស់តាំងពីទឹកតាំងពីភ្លើងខ្ញុំចាប់ផ្ដើមរកស៊ីដំបងថ្លៃអគ្គិសនីជិត4000មួយខែ4000ដុល្លារខ្ញុំរកស៊ីបាន10ឆ្នាំថ្លៃអគ្គិសនីធ្លាក់មក1600ខ្ញុំកែច្នៃអគ្គិសនីរហូតដល់ថ្លៃអគ្គិសនីជិត4000ធ្លាក់មក3000 1600ដល់មកឆ្លងកូវីដហើយមកដល់បច្ចុប្បន្នថ្លៃអគ្គិសនីក្រោមបើវាយស្មើវា1300តាំងពីជិត4000គឺផ្លាស់ប្ដូរជានិច្ចអញ្ចឹងចម្លើយឆ្លើយទៅសវណ្ណដេតវិញកាត់បន្ថយចំណាយបន្ថែមម៉ោងខ្លួនឯងលក់តែជួលគេគឺលែងជួលហើយណាហើយគ្រប់មុខតំណែងដែលយើងលក់រាប់រាល់ថ្ងៃកុំទិញចូលឲ្យលើសកុំលក់ឲ្យហួសថ្ងៃដើម្បីកុំឲ្យចំណាយច្រើនខ្ញុំសូមជំរាបតាំងពីអាប្រដាប់ជូតអិតក៏កាត់បន្ថយដែរតាំងពីទឹកសាប៊ូក៏កាត់បន្ថយដែរក្បួនរកស៊ីមានតែប៉ុណ្្នឹងឯងណាសវណ្ណដេតចឹង OK ណាលោកតាយើងមានបរិញ្ញាបត្ររដ្ឋបាលសាធារណៈចូលកងទ័ពជើងទឹកល្អទេអើបើចង់ចូលទៅមានអីអត់មានអីទេអឺថៃម៉ានិនខកខាន OK កូនណាអឺខៀវយូកុំសួររឿងហ្នឹងសួរអត់បានការថ្ងៃក្រោយតាអត់ចូលចិត្តទេកូនអារឿងស៊ីបាយអារឿងម៉ោងប្រហែលហ្នឹងវាអត់មានប្រយោជន៍អីសោះឈប់ទៅណាចៅណា Sky Phone ឈប់ទៅណាចៅណាណាបើចៅឯងកើតមកងាប់នឹងកដួយមិនបាច់មកមើលតាទេចៅណាហើយដូរឈ្មោះឈប់ហៅ Sky Phone ដាក់ឈ្មោះថាអាស្លាប់នឹងកដួយពីព្រោះកើតមកដូចអត់មានខ្លឹមសារអីក្នុងជីវិតទេដើរមកនិយាយប្រាប់គេរឿងចឹងចឹងអ្នកខ្លះណាក៏បែកបាក់ប្តីប្រពន្ធក៏និយាយប្រាប់ Facebook ដែរកុំអញ្ចឹងណាចៅឈប់ទៅខំរៀនណាចៅណា OK បើមិនអញ្ចឹងទេទៅដូរឈ្មោះទៅដាក់ថាខ្ញុំឈ្មោះអាងាប់នឹងកដួយឲ្យវាសាច់បដ ாய் ទៅពីព្រោះមួយថ្ងៃមួយថ្ងៃយកតែរឿងអស់ហ្នឹងមកនិយាយមួយគេណាវាអត់មានលៀបមានជ័យអត់មានអីសោះកូនខំរៀនណាចៅជំរាបសួរលោកតាថ្ងៃនេះរវល់ការងារ OK អឺឆ្លើយហើយអឺវីរៈញ៉ែម OK ណាអត់ទេវីរៈញ៉ែមឯងអត់ដឹងខ្ញុំទៅដេកបាន3ម៉ោងងើបមកទៀតធ្វើ show តាខ្ញុំឈប់ធ្វើ show ម៉ោង2ជាងចិត្តភ្លឺដល់ម៉ោង6ខ្ញុំត្រឡប់មកវិញដារ៉ូ OK OK អាមួយនោះត្រូវការឲ្យដេញចោលឈ្មោះវា play or ណា OK ដេញចោលទៅ block វាចោលទៅកុំឲ្យពិបាកព្រោះវាមកក៏អត់មានបញ្ហាអីដែរក៏វាអត់មានសំខាន់អីណាមករំខានដល់អញ្ចឹងទៅអា play out ហ្នឹងក៏បិទវាចោលទៅណា OK ណាអាហ្នឹងប៉ុណ្ណឹងងាកមក YouTube វិញ OK អអារយ៉ានហេតុអ្វី content creator ស្រុកខ្មែរយើងខ្លះឈ្មោះសុទ្ធតែចែករំលែកចំណេះដឹងតែនិយាយហាក់តាមអារម្មណ៍អត់ដឹងទេឆ្លើយអត់រួចណាឆ្លើយមិនរួចលោកតាធ្វើម៉េចឲ្យម៉ួយចម្ពាក់ច្រើនច្រើនឡើងខ្ញុំបោះដុំចំណេញតិចផងកុំឲ្យចម្ពាក់ឈប់ឲ្យចម្ពាក់ទៅចាប់ផ្ដើមទាលុយឲ្យបានណាខំប្រឹងទាលុយដែលគេចម្ពាក់បើមិនអញ្ចឹងទេមុខរបរចៅឯងដួលហើយមុខរបរចៅឯងដួលហើយគឺខាតឲ្យដួលណា អាហ្នឹងអញ្ចឹង OK តារ៉ូខំរកស៊ីកូនងាកមកខាងនេះចង់ឲ្យលោកតាប្រាប់ពីរបៀបកំណែតម្រង់វិស័យអប់រំដើម្បីធនធានមនុស្សចំនួនក្រោយបើយើងមើលប្រព័ន្ធអប់រំនៅកម្ពុជាមិនអាក្រក់ទេគុណភាពប្រព័ន្ធអប់រំក៏មិនទាបដែរបញ្ហាគឺអ្នកមិនរៀនណាចៅបើសិនជាពិតជាខំរៀនគឺសាលានៅប្រទេសកម្ពុជាពិតជាអាចឲ្យចៅបានចេះដឹងដូច្នេះរឿងកំណែតម្រង់រដ្ឋាភិបាលគាត់ដឹងគាត់ធ្វើទៅតាមលទ្ធភាពគាត់វាមិនមែនរឿងយើងទៅយើងរៀនមិនខំបែរទៅជាចង់ដូរប្រព័ន្ធដូចប្រទេសយើងអញ្ចឹងយើងជឿតាមអសំរងស៊ីចង់ដូររបបនយោបាយនៅពេលដែលរបបនយោបាយមិនមែនជាបញ្ហាទេបញ្ហាគឺយើងអត់ខំធ្វើការរស៊ីយើងចង់មានឆាប់ចង់សបាយដូចទៅរៀនអញ្ចឹងរឿងកែតម្រង់ប្រព័ន្ធអប់រំណាវាមានណារឿងកែប្រព័ន្ធអប់រំវាមានហើយណាវាមានហើយរឿងកែប្រព័ន្ធអប់រំនោះវាមានហើយគេធ្វើហើយតែរឿងដែលសំខាន់នេះយើងដែលជាអ្នករៀនហ្នឹងតែខំរៀនទេណាចៅយើងមិនអាចនិយាយអំពីការដែលយើងធ្លាក់ទៅបន្ទោសនឹងប្រព័ន្ធទេបាត់បានទេឧទាហរណ៍ដូចរឿងផ្លូវនៅខេត្តពោធិ៍សាត់ចឹងមីមួយឈ្មោះអ្នកគ្រូនៅស្រុកបារាំងហ្នឹងមីបកាច់នឹងវានិយាយវាថាគ្រោះថ្នាក់ចរាចរណ៍ហ្នឹងដោយសារផ្លូវហ្នឹងអត់ជួសជុលពិតតិចណាស់គ្រោះថ្នាក់ចរាចរណ៍មិនមែនមកពីផ្លូវទេគ្រោះថ្នាក់ចរាចរណ៍មកពីមនុស្សល្មើសច្បាប់ចរាចរណ៍មិនចេះគ្រប់ច្បាប់មីបកាច់នឹងនៅស្រុកបារាំងអត់ទេដូចថង់សម្រាមអញ្ចឹងគេច្រកសម្រាមហើយអត់ដឹងទៀតនឹងសិទ្ធិពួកអសំរងស៊ីឃើញទេវាយករឿងផ្លូវនៅខេត្តពោធិ៍សាត់ដែលគេចាក់ទឹកស៊ីម៉ងណាវាថាផ្លូវតែអញ្ចឹងបានវាគ្រោះថ្នាក់វាអត់ដឹងថាផ្លូវទៅនៅណាវាបន្ទោសអញ្ចឹងចៅប្រព័ន្ធសិក្សាអប់រំប្រទេសកម្ពុជាមិនមែនធ្វើឲ្យចៅល្ងងទេតែពួកចៅអត់រៀនបានល្ងងអាហ្នឹងអញ្ចឹងតាណាអញ្ចឹងតាណាហេតុអ្វីនៅអាមេរិកគេអនុញ្ញាតឲ្យប្រជាជនប្រើកំភ្លើងចុះហេតុដោយម្ដេចបានជានៅស្រុកអាមេរិកនៅស្រុកចៅឯងឃើញក្មេងពេលកាន់ដាវនោះកាន់ដាវសាមរៃកាប់គ្នានោះហើយក៏ពិបាកឆ្ងល់មែនច្បាប់គេមានទៅក្បាលអីចៅឯងអាមេរិកគេឲ្យប្រើកំភ្លើងទៅក្បាលចៅឯងអត់ផងចៅឯងចេះឆ្ងល់ស្រុកគេមានច្បាប់របស់គេណាយើងវាសនាឈប់រៀនថ្នាក់ទី7រាល់ថ្ងៃខ្ញុំធ្វើការឲ្យគេកន្លែងប្រាក់ខែ1200ដុល្លារល្អណាកូនល្អឲ្យតែបានខំធ្វើខំសំណាកុំចាយណាកូនណា OK ដារ៉ូល្អហើយ Filano ណា Filano លោកតាគិតថាគួរបំពាក់អ្វីដល់កងទ័ពក្នុងការល្បាតឬទេព្រោះផ្ទុះពីរដងគេចោទយើងផ្ទុះមុនគេចោទប៉ុន្តែយើងអត់មានអីចង់គេចោទមិនក៏ដោយវាអត់មានភស្តុតាងវាយកតែមីនស្អុយមករៀបថតវាអត់អាចបោកពិភពលោកបានទេឥឡូវនេះវាអត់បោកពិភពលោកបានពីព្រោះអាការដែលវាបង្កើតរឿងផ្ទុះហ្នឹងយើងអត់បាច់ខ្វល់វាទេណារឿងអត់បាច់ខ្វល់វាទេយើងប្រុងខ្លួនតែបើវាហ៊ានផ្ទុះអាវុធយើងការពារខ្លួនរឿងនោះអត់មានខ្វល់ទេអត់ចាំបាច់ពាក់អីទេកុំឲ្យតែវាធ្វើឲ្យតែហ៊ានយើងគ្រោះថ្នាក់ពួកអាសំរងស៊ីខំផ្សាយថាពួក sniper សៀមបាញ់ទាហានខ្មែរវាផ្សាយប៉ុន្តែខ្ញុំក៏បង្ក្រាបព័ត៌មាន fake news នឹងចោលទៅណាគុណលោកតាខ្ញុំចង់លោកតាបកស្រាយអំពីសិក្សា STEM ឆ្លើយហើយចៅសិក្សា STEM គឺយើងយកមុខវិជ្ជាវិទ្យាសាស្ត្រតែប៉ុណ្្នឹងទេណា OK ស្តាអត់មានពេលនិយាយរឿងនេះទេរឿងដែលចៅសួរនឹងទេណាតាសក់77ដល់98 គឺ21ថ្ងៃអត់បានការខ្លាសត្រូវការឲ្យប្លុកចោលទេបើឯងវាជាប់ឈាមរឿងខ្មែរក្រហមណាទៅកោះខ្មោចប៉ុលពតឲ្យវាមកដឹកនាំទៀតទៅមិនដឹងជាអាចអីទេមកញ៉ៃញ៉ៃអញ្ចឹងត្រូវការឲ្យដេញចេញទេខ្លាសណាព្រោះឯងមកខុសគេពេលគេនិយាយពីគោឯងលើករឿងកបីមក OK ណាអញ្ចឹងបើឯងជាប់ចិត្តខ្មែរក្រហមឯងកោះខ្មោចប៉ុលពតកោះឆ្អឹងប៉ុលពតកន្លែងគេដុតហ្នឹងមកជប់ឲ្យវាដឹកនាំប្រទេសទៀតទៅមិនដឹងជាឯងអាចអីទេឈ្មោះក៏ក្លែងក្លាយនិយាយក៏អត់ពិតសូម្បីតែសរសេរមក clear នេះក៏អត់ត្រូវផងសរសេរមក clear ហ្នឹងឯងសរសេរក៏មិនត្រូវផងឯងមិនដឹងជារៀនអាចអីបានមិនដឹងអីចឹងកុំរំខានអញនិយាយរឿងទឹកដីរឿងសៀមឆ្លៀនពៀនណាOK កុំរំខានបើសរសេរម្ដងទៀតដេញចាញ់ណាគ្មានប្រទេសណាធ្វើផ្លូវជាប់ជាងស្រុកខ្មែរទេកង់អត់ពិតអត់ពិតអត់ពិតអ្វីដែលពិតគឺអញ្ចេះចៅប្រទេសកម្ពុជាផ្លូវថ្នល់ធ្វើឆាប់ខូចមូលហេតុដែលឆាប់ខូចមកពីកត្តាដូចតទៅទី1ដើមទុនតិចធ្វើផ្លូវវែងប្រើលេខផ្លូវគុណភាពទាបទី2ការថែទាំមិនដិតដល់ទី3អំពើពុករលួយដែលកើតពីមុនមកទី4គឺចរាចរណ៍ហ្នឹងរំលោភលើដងផ្លូវអ្នកបើកបរមិនដែលខ្វល់ទេដឹកប្រមាណដឹកអីក៏ដឹកទៅកត្តាចូលរួមច្រើនជាការពិតផ្លូវថ្នល់នៅកម្ពុជាឆាប់ខូចពីព្រោះរឿងហ្នឹងកត្តាទី1ថវិកាតិចធ្វើផ្លូវវែងកត្តាទី2ការថែទាំផ្លូវកត្តាទី3ណាអំពើពុករលួយកត្តាទី4ចរាចរណ៍រំលោភបំពានលើគុណភាពផ្លូវថ្នល់OK អាហ្នឹងចឹងណា Lux ណាសុំទស្សនៈយោបល់របស់លោកតាមួយអំពីអាមេរិកនិងសង្គ្រាមខ្មែរសៀមមកដល់ថ្ងៃនេះព័ត៌មានក្នុងស្រុកមានតែខ្មែរមានប្រៀបលើសៀមរហូតចៅចង់បានទស្សនៈខាងក្រៅទស្សនៈខាងក្រៅឥឡូវនេះខ្មែរយើងកំពុងតែអនុវត្តការទូតហើយនឹងច្បាប់អន្តរជាតិកងទ័ពត្រៀមលក្ខណៈខ្លាចសៀមវាវាយណាបើសៀមវាបើនៅក្នុងលក្ខណៈការទូតបច្ចុប្បន្នយើងមានប្រៀបហើយពីដើមយើងអត់មានប្រៀបតែឥឡូវនេះយើងកំពុងតែរុញសៀមឲ្យទៅគៀនជញ្ជាំងចំណែកកងទ័ពយើងត្រៀមខ្លាចវាផ្ទុះអាវុធបើវាផ្ទុះអាវុធយើងត្រូវខំប្រឹងច្បាំងការពារខ្លួនណាកូនណាណាកាមេរ៉ាបំពាក់លើក្បាលទេហ៊ានថៃទេតាទេហ៊ានយើងមិនមានអីថតដូចគេពិសេសទេហ៊ានគេក៏ខ្វះខាតគេគ្រាន់បើជាងយើងតែគេនៅតែខ្វះខាតរឿងគេពាក់កាមេរ៉ាហ្នឹងអត់មានគ្រប់គ្នាទេចំណែកទាហានយើងក៏មានពាក់កាមេរ៉ាដែរកូនចាឯងអត់ដឹងតាប្រាប់OK ណាហ្នឹងមួយអារិយ៉ានលោកតាហេតុអ្វីមើលទៅខាងតាសំរាំងស៊ីយូរយូរទៅហាក់មិនមានអ្នកចេះច្បាស់លាស់សពថ្ងៃនេះអារាំងស៊ីវាអត់ខ្វល់ថាមនុស្សជុំវិញវាល្ងងឬចេះទេឲ្យតែធ្វើម៉េចបោកស្រោមសបុតបានមុខការរបស់វាសំខាន់មិនមែនរឿងនយោបាយទេរឿងបោកស្រោមសបុតតែប៉ុណ្្នឹងទេចា Filano ណាតើការបន្តការរៀនដូចជាអានសៀវភៅរៀងរាល់ថ្ងៃនៅស្រុកគេគេគិតបែបណាជារឿងធម្មតាឬបើនៅខ្មែរគេប្រាប់ថារៀនពីក្មេងទៅធំរៀនលែងចូលហើយធ្លាប់ជឿបាត់ចៅធ្លាប់ជឿបាត់នោះពីដើមចៅពីដើមតាធ្លាប់ជឿអញ្ចឹងដែរ Filano តាធ្លាប់ជឿអញ្ចឹងដែរតាគឺជាមនុស្សដែលពូកែអានសៀវភៅចាប់ពីអាយុ9ឆ្នាំរហូតដល់កើតមហារីកឆ្នាំ21ឆ្នាំ21អញ្ចឹងពីអាយុ9ឆ្នាំរហូតដល់ឆ្នាំ21តាចំណូលអានសៀវភៅក្រោយវះកាត់ហើយភ្នែកតាធ្វើទុករហូតដូច្នេះការអានសៀវភៅធ្លាក់ចុះនៅសល់តែ audio ស្ដាប់សៀវភៅដល់មកស្ដាប់សៀវភៅហើយឥឡូវនេះវាអញ្ចេះពិភពលោកប្រែប្រួលរហូតដល់សៀវភៅសរសេរអត់តាន់ចៅ។ សៀវភៅសរសេរលែងតាន់សៀវភៅទាំងអស់ដែលបោះពុម្ពនៅលើលោកនេះសរសេរលែងតាន់មានន័យថាព្រឹត្តិការណ៍ពិភពលោកដើរលឿនហួសរហូតដល់អ្នកនិពន្ធសរសេរលែងតាន់ហ្នឹងទី1ទី2អ្នកនិពន្ធសន្និដ្ឋានលែងត្រូវទី1សរសេរលែងតាន់ទី2សរសេរសន្និដ្ឋានលែងត្រូវអ្នកបកែប៉ុណ្ណាក៏សន្និដ្ឋានលែងត្រូវដែរពីព្រោះវាលឿនពេកដោយសារមូលហេតុនេះតាក៏ឈប់ស្ដាប់ហើយដោយសារភ្នែកតាវាអន់តាក៏ឈប់នៅសល់ AI តាយកខួរក្បាលតាជាមួយ AI បតកលាគ្នាក្នុងរយៈ2 3សប្តាហ៍នេះតាអត់បានធ្វើការជាមួយ AI ទេភ្នែកវាធ្វើទុក OK នឹងចឹងឥឡូវត្រឡប់មកវិញណាត្រឡប់មកវិញត្រឡប់មកវិញណាត្រឡប់មកវិញណាអាខ្លាសដេញចាញ់ឃើញទេដេញចាញ់បាត់ត្រឡប់មកវិញវាយកវេទិកាខ្ញុំរំខានខ្ញុំណាវាផ្សាយរឿងខ្មែរក្រហមបច្ចុប្បន្ននេះតាអត់អានសភៅទៀតទេពីព្រោះវាអត់មានភ្នែកច្បាស់លាស់ audio book ក៏តាប៉ុន្តែតានៅតែរៀនចុះម៉េចបានពេលអត់អានសភៅនៅរៀនរៀងរាល់ក្រោកទៅនោមដេក1ម៉ោង2ម៉ោងឈឺនោមហ៎ឈឺនោមក្រោកទៅនោមឆែកព័ត៌មានតានៅមាន subscription ព័ត៌មានហើយបើរឿងហ្នឹងតាមិនយល់តាទៅពិភាក្សាជាមួយ AI មួយផ្លែតហើយចូលដេកវិញនេះគឺការរៀនសូត្រដែលមិនចេះចប់បានជាតាអាចនិយាយបានដូច្នេះពីមុនតាជឿថាចាស់រៀនលែងចូលឥឡូវតានិយាយថាដកណានៅមានដង្ហើមដកបើប្រឡងមិនជាប់ក៏រៀនចូលខ្លះដែរបើប្រឡងមិនជាប់ឲ្យតែយើងខំប្រឹងក្រេបជញ្ជក់ចំណេះវិជ្ជាក៏រៀនចូលដែរក្នុងរយៈ2 3សប្តាហ៍កន្លងមកនេះអត់អានសៀវភៅទេប៉ុន្តែរៀនចេះចំណេះដឹងថ្មីចំណេះដឹងទី1គឺចេះចាក់ជ័រកៅស៊ូដើម្បីជួសជុលចំណេះដឹងទី2គឺចេះប្រើស៊ីម៉ង់លះដើម្បីជួសជុលចំណេះដឹងទី3ចេះប្រើគ្រឿងឧបករណ៍ដតីប្រហែលជា4 10យ៉ាង3អាទិត្យនេះចេះថ្មីសូម្បីតែវាមិនចេះក្នុងការអានសៀវភៅក៏ដោយក៏ចេះកិច្ចការថ្មីហើយយល់ដឹងថាតើត្រូវជួសជុលអីត្រូវធ្វើអីម្សិលមិញម្សិលមួយថ្ងៃក៏ចេះវិធីដាំស្មៅអាហ្នឹងសិតតែចំណេះដឹងចំណេះដឹងជ័រកៅស៊ូបែកបាក់អត់ចេះធ្វើទេធ្វើពីរបីដងអត់ដែលបានជោគជ័យទេឥឡូវដឹងរបៀបហើយផ្លូវបើកឡានអីខូចអីអត់ចាំបាច់ហៅជាងមកធ្វើទេចេះធ្វើខ្លួនឯងស៊ីម៉ង់បែកអីចេះជួសជុលហើយណារៀងរាល់ថ្ងៃទោះបីមិនបានអានសៀវភៅក៏តាចេះដឹងថ្មីថ្មីដែរអញ្ចឹងចៅឯងខំប្រឹងរៀនណា Star USA មានចំណូលចិត្តចែករំលែកទិន្នន័យវិទ្យាសាស្ត្រជាមួយកម្ពុជា តាមជំនួបមន្ត្រីការបរទេស OK តាឃើញវីដេអូឆ្កែតាវីដេអូឆ្កែពងដេកចាំ small mission លោកតាតើគួរធ្វើយ៉ាងណាបើអ្នកចិត្តខាងយើងឧស្សាហ៍ជេរគ្នាលឺលឺអានឹងនៅស្រុកខ្មែរយ៉ាប់ណាកូនស្រុកខ្មែរអត់មានច្បាប់អនុវត្តណាដល់អញ្ចឹងទៅយ៉ាប់មិនដឹងធ្វើម៉េចទេអាហ្នឹងខ្ញុំក៏ធ្លាប់ឆ្លងកាត់ដែរណាមនុស្សជេរបចោគ្នាលែងបានដេកថ្លង់យើងនៅអឺរ៉ុបគេហៅ mind your own business តាមទៅណា OK ឆេងពៅសួរខាងលើដែលតាមមិនឆ្លើយព្រោះសំណួរនឹងអត់ប្រយោជន៍ណាកូនកាលណាតារំលងសំណួរកូនឯងកូនឯងដឹងថាកូនឯងសួរអត់បានការអត់បាននៅឆេងពៅតាឃើញចាឯងសួរខាងលើប៉ុន្តែតាអត់ឆ្លើយមកអំពីវាអត់ប្រយោជន៍វាអត់ប្រយោជន៍តាអត់ឆ្លើយតាមរំលងណាមានរបៀបអានឆាប់ចាំឆាប់ចេះខំអានឲ្យបានច្រើនម៉ោងទៅនេះអញ្ចឹងឲ្យតែដាក់ជំនឿថារៀនត្រឹមត្រូវហើយងាកមកខាង Facebook ណា អារិយានដំបងគាត់ហាក់តំណាងឲ្យប្រជាធិបតេយ្យតែគ្នាគ្នាខាងគាត់ផ្នត់កំណត់ហាក់ចាញ់ចង់តែឲ្យគេរលាយអាសំរងស៊ីមិនមែនជាជនប្រជាធិបតេយ្យទេ គឺជាជនផ្ដាច់ការដែលរស់នៅបារាំងណាតែប៉ុណ្ណឹងណាសួស្តីចិត្តថាវិតតាសង្គ្រាមស្លាប់ទាហានខ្មែរអស់រាប់ពាន់ហេតុអីរដ្ឋាភិបាលធ្វើដូចជារឿងធម្មតាជាភេរាបើចៅឯងជារដ្ឋាភិបាលចៅឯងធ្វើយ៉ាងម៉េចតាសួរចៅឯងបើចៅឯងជានាយករដ្ឋមន្ត្រីហើយកំពុងតែប្រឈមនឹងការឈ្លានពានចៅឯងធ្វើយ៉ាងម៉េចចៅឯងគិតធ្វើយ៉ាងម៉េចតែចៅឯងគិតថារដ្ឋាភិបាលធ្វើដូចជារឿងធម្មតាហ្នឹងឥឡូវចៅឆ្លើយតាថាបើចៅជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាហើយវាយគ្នាឆ្នាំ25ហ្នឹងតើចៅធ្វើដូចម្ដេច OK បើចៅអត់ចេះទេតាបញ្ចេញមតិជូនចៅណាជាភារាបើចៅជានាយករដ្ឋមន្ត្រីណាចៅធ្វើខុសពីលោកសម្ដេចហ៊ុនម៉ាណែតគឺផ្ទុះអាវុធព្រឹបភ្លាមតាប្រាប់បណ្ដាញរដ្ឋបាលថ្នាក់មូលដ្ឋានដាក់កំណត់ហេតុគ្មាននរណាដែលកាន់ smartphone និងកាមេរ៉ាត្រូវថតបង្ហោះតាំងពីជនភៀសខ្លួនតាំងពីកន្លែងគេបាញ់គ្នាស្អីគឺអត់ឲ្យមានបង្ហោះទេគឺចាញ់សេចក្តីប្រកាសភ្លាមតែម្ដងណាចា៎គឺសូមឲ្យប្រជាពលរដ្ឋនិងប្រជាជនខ្មែរនៅក្នុងប្រទេសកម្ពុជាក្នុងខេត្តរាប់ហ្មងព្រះវិហារណាបន្ទាយមានជ័យព្រះវិហារបន្ទាយមានជ័យបន្ទាយមានជ័យបាត់ដំបងបៃលិនពោធិ៍សាត់រហូតដល់កោះកុងណាខេត្តសៀមរាបខេត្តអីហ្នឹងគឺមួយជួរហ្នឹងទាំងអស់នៅបណ្ដាខេត្តទាំងប្រមាណហ្នឹងគឺផ្សាយជារៀងរាល់ថាប្រជាជនបណ្ដាខេត្តហ្នឹងគឺដាច់ខាតអត់ឲ្យបង្ហោះរូបតាក់ទងនឹងសង្គ្រាមដែលកំពុងតែច្បាំងនឹងទេសូមឲ្យប្រជាពលរដ្ឋសហការជាមួយរាជការអត់បង្ហោះដាច់ខាតហើយអ្នកដែលទៅជួទៅចិត្តកន្លែងគេច្បាំងគ្នាណាគឺជាអង្គភាពព័ត៌មានរបស់ទាហានហើយនឹងអង្គភាពព័ត៌មានចេញពីទូរទស្សន៍ជាតិកម្ពុជាក្រៅពីហ្នឹងអត់មានទេអត់មាន CTN អត់មាន PNN អត់មាន BTV អត់មានទេគឺអ្នកទាំងអស់ហ្នឹងផ្សាយតែនៅក្រោយសមរភូមិទេគឺអត់ឲ្យផ្សាយហ្មង OK អត់ឲ្យផ្សាយហ្មងហើយរឿងជនភៀសសឹកអីត្រូវរៀបចំគ្រប់គ្រងហើយរឿងជំលះប្រជាជនអីតែប្រជាជនទាំងអស់ប្រាប់ថាបងប្អូនកុំទូរស័ព្ទតាក់ទងនេះចុះប៉ុន្តែរូបឲ្យតែឃើញចាញ់ក្នុង Facebook account ណាក៏មានទោសដែរគេហៅថា news black out មានន័យថាបិទព័ត៌មានឲ្យចិត្តហើយប្រាប់កងទ័ពទៀតថាកុំឲ្យចាប់ទូរស័ព្ទពីព្រោះគេបាញ់ទៅទូរស័ព្ទត្រូវប្រយ័ត្នមែនទែនណានេះបើតាណាគឺអត់ឲ្យផ្សាយទេអត់ឲ្យផ្សាយទេណាហើយដល់ពេលប្រកាសសពគ្រប់ហើយសពគ្រប់ហើយគឺដាក់ខេត្តដែលកំពុងច្បាំងហ្នឹងនៅក្នុងច្បាប់អាជ្ញាសឹកឃើញសៀមវាអត់មានផ្សាយទេឥឡូវចាឯងគិតថាថក់យ៉ាងម៉េចដែរចៅដែលឆ្ងល់ចៅជាភារា OK ហើយមកទល់ពេលនេះម៉ោងនេះខែសីហានេះយុទ្ធជនទាហានដែលបានស្លាប់នឹងរបួសទាហានដែលបានស្លាប់នឹងរបួសក្រោយពីទទួលព្យាបាលបដិសន្នហើយបញ្ជូនមកដាក់ពេទ្យមួយនៅមួយកន្លែងជុំគ្នាហើយអ្នកដែលពលីគឺជំរាបទៅប្រពន្ធកូនឲ្យធ្វើបុណ្យជាធម្មតាតែចំនួនរបស់ទាហានពលីដែលបានមរណភាពហើយនឹងចំនួនអ្នករបួសអត់ផ្សាយទេបើសិនណាជាមានអ្នកណាផ្សាយចាត់ទុកថាជាល្មើសច្បាប់អាជ្ញាសឹកអត់ឲ្យទេណាអត់ឲ្យទេហើយឥឡូវចៅឯងគិតថាតាធ្វើអញ្ចឹងតាធ្វើបើសិនជាតាជានាយករដ្ឋមន្ត្រីតាធ្វើលឿនជាងសម្ដេចធិបតីទៀតតាប្រកាសច្បាប់អាជ្ញាសឹកច្បាប់អាជ្ញាសឹកនៅខេត្តអត់មានកាត់ទោសទេអ្នកល្មើសតដៃបាញ់ចោលមិនតដៃចាប់ដាក់គុកដោយគ្មានកាត់ទោសច្បាប់អាជ្ញាសឹកពីព្រោះផ្អើលតគ្នាធ្វើឲ្យចលាចលបើសៀមវាយខ្លាំង វាធ្វើឲ្យចាញ់ឥឡូវបងប្អូនស្ដាប់ខ្ញុំតើខ្ញុំធ្វើនឹងអាក្រក់ឬត្រឹមត្រូវឆ្លើយមកឆ្លើយមកឥឡូវចៅឯងឆ្លើយមកតើបើខ្ញុំជានាយករដ្ឋមន្ត្រីខ្ញុំប្រាប់ទៅក្រសួងការពារប្រទេសទាសីហាភ្លាមឲ្យកំណត់ខេត្តដែលកំពុងតែមានបញ្ហាដាក់មានន័យថាខេត្តនៅក្នុងច្បាប់អាជ្ញាសិទ្ធិនៅក្នុងច្បាប់អាជ្ញាសិទ្ធិនៅក្នុងច្បាប់អាជ្ញាសិទ្ធិមន្ត្រីមូលដ្ឋានត្រូវអនុវត្តតាមច្បាប់អាជ្ញាសិទ្ធិOK កុំមកនិយាយអីណាតែហ៊ានស្លាប់រាប់ពាន់អ្នករដ្ឋាភិបាលធ្វើធម្មតាមកដល់ពេលនេះក៏អត់មានបើកចំហដែរតួលេខហ្នឹងហើយអ្នកណាហ៊ាននិយាយអីវាស្ថិតក្នុងច្បាប់អាជ្ញាសិទ្ធិឲ្យតែតាក់ទងរឿងនេះឃើញសៀមគេធ្វើដែរចៅឯងដឹងមិនបានជាអ្នកស្រុកសៀមអត់មានណានិយាយមួយម៉ាត់គេប្រកាសដូចឧទាហរណ៍សាកែវអញ្ចឹងផ្ទុះអាវុធភ្លាមសាកែវគេដាក់ច្បាប់អាជ្ញាសិទ្ធិភ្លាមគេហៅ martial law martial law ណាមនុស្សគេហាមមិនឲ្យដើរហ៊ានឆ្លងគេបាញ់ចោលដូច្នេះចៅត្រូវដឹងរបៀបគេគ្រប់គ្រងនេះរយៈកាលកន្លងមករាជការធូរទេរាជការធូរអត់ត្រូវធូរអញ្ចឹងទេត្រូវឲ្យតឹងហើយអាសក់ក្រហមដែលប្រមូលលុយទៅជួយជនភៀសសឹកអីហ្នឹងណាអត់បោកខ្មែរបានទេគ្មានអ្នកណាអាចដឹកជំនួយអ្វីទៅឲ្យទេស្អីក៏ត្រូវតាមភ័ស្តុភារដែរបើអ្នកណាចង់បរិច្ចាគអីឲ្យកងទ័ពត្រូវប្រគល់ឲ្យកងក្រសួងការពារជាតិអ្នកចាត់ចែងអត់មានទៅជួបទាហានទេអត់ឲ្យទៅជួបទេពីព្រោះតំបន់ហ្នឹងជាតំបន់ក្រោមច្បាប់អាជ្ញាសិទ្ធិគ្រប់គ្រងរបៀបអញ្ចឹងសៀមវាយអត់ចូលទេយើងទប់សៀមបានគ្រប់កន្លែងពីព្រោះយើងអត់បែកការយល់នៅចៅគិតមើលតានិយាយសមឬទេបើចៅមិនចេះច្បាប់អាជ្ញាសិទ្ធិត្រូវដឹងនៅស្រុកអាមេរិកក៏អញ្ចឹងដែរកាលណាគេច្បាំងកន្លែងណាមួយគេប្រកាសអាហ្នឹងវាជា zone អី Police FBI អីហ្នឹងគេប្រកាសថា zone ហ្នឹងជា zone អីគេប្រកាសអាហ្នឹងហើយគេអត់ឲ្យយើងចូលទេឧទាហរណ៍ថាវាមានឃាតកម្មអីមួយកើតឡើង Police គេប្រកាសថាគេហៅថា crime scene crime scene មានន័យថាម៉េចមានន័យថាជាតំបន់ដែលកំពុងតែមានអំពើទុច្ចរិតអំពើទុច្ចរិតអំពើទុច្ចរិតមានមនុស្សស្លាប់មានមនុស្សរបួសគេអត់ឲ្យយើងចូលទេគេដាក់ខ្សែណាចៅសម្លាញ់ម៉ាចៅឯងគ្រាន់តែចេះថាណាភារាណាចៅឯងថាឈឺចាប់ឥឡូវចៅឯងឈឺចាប់ទៅហ៊ានស្លាប់អស់ប៉ុន្មានអ្នកឈ្មោះអីចៅឯងឈឺក្តអីចៅឯងគ្រាន់តែចេះនិយាយតាចៅឯងនិយាយចោលតែចៅឯងឈឺចាំម៉ែចៅឯងងាប់ឪចៅឯងងាប់ហ៎បងចៅឯងងាប់ហ៎ជីដូនមួយចៅឯងងាប់ហ៎ជាភារាកុំប្រើពាក្យឈឺចាប់ខ្ញុំប្រាប់នៅក្នុងច្បាប់អាជ្ញាសិទ្ធិគេដាក់គុកដឹងឯងឈឺចាប់អីឈឺចាប់ណាស់ឈឺចាប់ណាស់វាទាល់តែរាជការធ្វើបាបទាហានបើទាហានច្បាំងហើយពាក់លីនៅសមរភូមិមកឈឺចាប់អីចៅឯងឈឺចាប់ស្អីចៅឯងបើនៅចិត្តតាអូសកវភ្លាមទៅជួបថៃចៅឯងមិនមែនអ្នកច្បាំងតែហ៊ានច្បាំងឲ្យឥឡូវខ្ញុំសុំនិយាយដូចឆោតពេលសៀមវាយគ្នាស្លាប់ទាហានខ្មែរបន្ទោសនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតទេអីមើលអញ្ចឹងដឹងពួកណាដែលវាមានយោបល់ថាពេលច្បាំងគ្នានឹងទាហានខ្មែរស្លាប់ត្រូវបន្ទោសឲ្យហ៊ុនម៉ាណែតនឹងមកដេកយំជាមួយចៅឯងអីម៉េចនិយាយអញឆ្ងល់ដល់ហើយចេះឈឺចាប់អាឈឺចាប់គ្រាន់តែនិយាយអ្នកងាប់ទាហានណាបើលោកហ៊ុនម៉ាណែតហ្នឹងរុញក្បាលរុញខ្នងទាហានឲ្យទៅងាប់អាហ្នឹងបានវាត្រូវឈឺចាប់កងទ័ពការពារទឹកដីមានស្លាប់ហើយមកឈឺចាប់អីឈឺចាប់ចូលធ្វើទាហានណាណាចេះតែនិយាយផ្សេងឥឡូវវាបកកាយនិយាយឈឺចាប់ស្អីក៏វាឈឺចាប់ដែរប៉ុន្តែបើមិនជឿរុញខ្នងវាឲ្យទៅជួមុខមើលស្រែកយ៉ៃឥឡូវណាស្រែកយ៉ៃឥឡូវហ្នឹងណាឈឺចាប់ចេះឈឺចាប់ គណៈបកប្រជាជនរុញទាហានទៅស្លាប់អីអត់ទេហ៊ុនសែនរុញទាហានទៅស្លាប់អីអត់ទេហ៊ុនម៉ាណែតរុញទាហានទៅស្លាប់អីអត់ទេទាហាននៅការពារទឹកដីហើយឯងនេះឈឺចាប់ឈឺចាប់ហើយឈឺចាប់ហើយមកបន្ទោសរដ្ឋាភិបាលអូយនៅចិត្តអីចាប់ធ្វើទាហានទាំងអស់ឲ្យហាត់តែ2ថ្ងៃទេឲ្យហាត់តែ2ថ្ងៃទេឲ្យជាពេមកៅស៊ូរុញទៅជួរមុខទៅឈឺចាប់នៅជួរមុខឬសូប៉ាត់ប៉ាត់ប៉ាត់ទាំងប៉ាត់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 ឲ្យជាពេមកៅស៊ូមួយមីមកកញ្ចប់ទឹកមកបដងបញ្ជូនវឹងទៅជួរមុខចាំទៅស្រែកឈឺចាប់នៅនោះអត់មានដឹងថាសង្គ្រាមនឹងយ៉ាងម៉េចទេមកបន្ទោសគេបើរដ្ឋាភិបាលទុកទាហានចោលអត់ឲ្យកភ្លើងអត់ឲ្យអីឲ្យគេបាញ់ស្លាប់អាហ្នឹងយើងដឹងការពិតអាហ្នឹងត្រូវបន្ទោសរដ្ឋាភិបាលហឹមដូរជីវិតបានតាចាំបាច់ដូរជីវិតស្អីដូរអាម៉េចទៅចៅដូរតើចៅឯងទៅច្បាំងជានោះដាប់តន់ទេអើយចៅសម្លាញ់ហើយចៅឯងមិនទៅច្បាំងជានោះឥឡូវដីសៀមកំពុងកាន់កម្មណាបើខ្វះលុយទិញជាព្រាមកៅស៊ូតាផ្ញើឲ្យទៅកុំចេះតែនិយាយកូនកុំចេះតែនិយាយរបៀបដោយអាសំរាំងស៊ីត្រូវបោះតាអញតាណារិះគន់រដ្ឋាភិបាលរឿងលុយកាក់ផុសភាតារិះគន់ណាកុំកែពាក្យព្រោះខ្លួនឯងប្រាប់ហើយថារដ្ឋាភិបាលអត់ធ្វើការទេមនុស្សស្លាប់រាប់ពាន់ព័ត៌មាននឹងចាញ់ពីណាឥឡូវនេះចៅជាភារានេះនិយាយថាទាហានស្លាប់រាប់ពាន់តើតួលេខនឹងបានពីណាបានពីអាកឹមសុកទេឬក៏បានពីអារាំងស៊ីឬក៏អាសេងរតនាឬក៏អាឈុំសេរីសុខុមឬមេរាជនីជេឬក៏អាចននីនៅថៃធ្វើម៉េចបានដឹងថាងាប់រាប់ពាន់នោះអញដល់ឥឡូវមកដូរពាក្យខ្ញុំមិនបន្ទោសសម្ដេចទេខ្ញុំគ្រប់គ្រងសម្ដេចថ្មោងនៅខាងលើចោតរដ្ឋាភិបាលថាធ្វើដូចធម្មតាតែហ៊ានងាប់រាប់ពាន់នាក់ឥឡូវដូរពាក្យស្អីខ្លាចគុកក៏ខ្លាចដែរតាអត់ខ្លាចគុកផងទៅស្រុកខ្មែរថ្ងៃមុនអត់មានខ្លាចគុកផងណាអត់ខ្លាចគុកផងចៅឯងឥឡូវញ័រខ្លាចគុកឃើញទេឬសូខ្លាចគុកខ្លាចគុកខ្លាចអីគុកនោះដេកស្រួលភ្លើងអត់ឲ្យចេញលុយជុះអាចគេសែងណាអូខេស្អីគេចេញលុយឲ្យទាំងអស់ណាហើយបើគេឲ្យច្រាស់ដោះថ្មិញមួយទៅសម្អាតគុកក៏ជាសំណាងរបស់ចៅឯងដែរពីព្រោះវាឈឺចាប់ណាស់រហូតដល់ហ៊ានចោតប្រកាន់ថាទាហានរាប់ពាន់អ្នកស្លាប់រដ្ឋាភិបាលធ្វើដូចធម្មតាចៅឯងកុំចេះនិយាយណែតាការពេលរដ្ឋាភិបាលដល់ថានិយាយអញ្ចឹងឥឡូវសាកលើមើលឲ្យអាណាមកឡូឡាជាមួយតាណាឥឡូវអញចេមសុកអញការពេលរដ្ឋាភិបាលអញចង់ដឹងថាអាណាជើងហក់មកឯងបន្ទោសច្រើនឯងចេញច្បាំងអាណាក៏ដោយពួកអសំរាំងស៊ីទាំងអស់បើឯងបកាយឯងចេញច្បាំងអញសុំរដ្ឋាភិបាលបំពាក់ជាព្រាមកៅស៊ូឲ្យឯងចេញច្បាំងអត់ហ៊ានទេចៅឯងក៏ប្រាប់ឲ្យចេញច្បាំងឥឡូវកែពាក្យបាត់ខ្ញុំមិនបន្ទោសសម្ដេចទេខ្ញុំគ្រប់គ្រងសម្ដេចណាប៉ុន្តែខ្ញុំជឿអាសំរាំងស៊ីបានជាមកនិយាយប្រាប់តាថាទាហានងាប់អស់រាប់ពាន់រដ្ឋាភិបាលជាអ្នកខុសប៉ុន្តែឥឡូវនេះខ្លាចគុកតិចរួញពងតអញ្ចឹងខ្ញុំប្រាប់តាវិញខ្ញុំដូរពាក្យឲ្យខ្ញុំអត់បន្ទោសសម្ដេចទេខ្ញុំគ្រប់គ្រងសម្ដេចវិញអញនិយាយលេងទេអើយអញដឹងថាឯងវាល្ងើអញខំប្រឹងនិយាយលេងអញបានទៅខឹងសបាអីទេកូនហើយកូនល្ងងនេះល្ងងជឿតែពួកអានៅក្រៅស្រុកនេះអញប្រាប់ហើយអានៅក្រៅស្រុកនេះអត់មានចេញច្បាំងទេហើយដឹងទេបោកទាំងអញផងអញរិះគន់រដ្ឋាភិបាលប៉ុន្តែអញមិនទៅច្បាំងឯណាកូនហើយកូនណាហើយឯងហ្នឹងរស់ស្រួលស៊ីស្រួលនៅក្នុងប្រទេសកម្ពុជាហើយអត់ចេញច្បាំងទេតែឯងជឿអានៅក្រៅណាហើយដឹងអញរិះគន់រដ្ឋាភិបាលរឿងអីអញរិះគន់រឿងផុសភារឿងអីអញរិះគន់តែអញមិនដែលនិយាយថាទាហានងាប់រាប់ពាន់អ្នករដ្ឋាភិបាលអ្នកខុសទេអញមិនដែលនិយាយចឹងទេណាអូខេវីរៈអាហ្នឹងស្កែមហើយចៅស្កែមហើយណាខ្ញុំសូមអំពាវនាវឲ្យរដ្ឋាភិបាលយកអាហ្នឹងមកសួរចម្លើយវាបោកលុយគេអស់រាប់សិបម៉ឺន បោកលុយគេអស់រាប់សិបម៉ឺនណាយកបន្តិចបន្តួចទៅហើយថាទៅជួយនឹងសិទ្ធិការបោកប្រាស់ប៉ុន្តែដល់វាយខែធ្នូអត់សូវមានណាហ៊ានចេញមុខទេខ្ញុំស្រែកពីក្រៅទៅណាខ្ញុំស្រែកពីក្រៅទៅខ្ញុំថាពួកហ្នឹងសិតពួកបោកភូមិណាយានលីហុងដោះវ៉ែនតាមិនមើលមិនឃើញណាតាឆ្នាំណាបានថៃវាឲ្យដីវិញតើចៅឯងជិះចានបើចៅឯងប្រញាប់ជិះចានថៃឲ្យដីវិញភ្លាមចាំតាប្រាប់ណាបើចង់ឲ្យថៃបានឲ្យដីវិញណា bro ថារ៉ាចៅទិញជាពេមកៅស៊ូមួយឬក៏ធ្វើជាពេមកៅស៊ូហើយលោបលោបទៅព្រៃច័ន្ទទៅភូមិជោគជ័យព្រៃច័ន្ទទៅដល់ឃើញទាហានសៀមល្បាតនៅហ្នឹងដាក់ជាពេមកៅស៊ូគ្រាប់លុញបាញ់ប៉កគ្រាន់តែកាលសៀមវាឃើញចៅឯងវាហុចដៃពីរឲ្យយកដីវិញជាពេមកៅស៊ូណាចាណាអើបើចៅឯងនៅក្រៅស្រុកដែរចៅឯងក៏នឹកឃើញចង់ចូលស្រុកដែរចៅឯងនៅក្រៅស្រុកហ្នឹងចៅឯងបើពួកអារាំងស៊ីហើយបាននិយាយអញ្ចឹងណាចៅឯងបើចៅឯងនៅក្រៅស្រុកចៅឯងភូតតគ្នាចៅឯងថាទៅរាប់ស្លាប់អញ្ចឹងចៅឯងនេះពុកទៅនឹងអារាំងស៊ីអីនិយាយលេងទេណាចៅអញតាមឯងឲ្យតន់បើឯងនៅក្រៅណាឯងមិនទៅរាប់ទៅហ៊ានងាប់ឯណាបាននិយាយលេងណាអញនិយាយលេងទេអញគ្មានស្អប់ទេណាណាបើជាពេលឯងនៅក្រៅស្រុកមុខឯងនេះទៅរាប់ទៅហ៊ានងាប់អីម៉េចណាតពងក្តតិចតោក3ហ្នឹងរកលុយជាកប៉ាល់ហោះទៅមិនបានផងអញ្ចឹងមានន័យថាឯងកំពុងតែបំរើអាសំរាំងស៊ីនិយាយហ្នឹងនោះណាបើបំរើអាសំរាំងស៊ីមានន័យថាឯងក៏បំរើសៀមដែរពីព្រោះអីពីព្រោះឯងសប្បាយចិត្តណាស់លៀបរដ្ឋាភិបាលថាអត់គិតគូរពីទាហានស្លាប់ទេណាឯងអត់ជួយការពារទឹកដីទេឯងបំរើអាសំរាំងស៊ីដើម្បីបំរើមហិច្ឆតាឆ្លៀនពៀនរបស់សៀមហើយគ្រប់គ្រងនៅអំពើបោកភូតរបស់សំរាំងស៊ីយកពាក្យសម្ដីថាទាហានរាប់ពាន់អ្នកស្លាប់ចុះបើចៅឯងមិនបានទៅរាប់ផងមិនដឹងនិយាយលេងទេណាចៅណាសុខសប្បាយអញអត់មានខឹងឯងអីទេOK ណាជំរាបលាខាង Facebook ណាគាត់ណាសុខសប្បាយអត់មានខឹងសប្បាយអីទេនិយាយលេងទេឆ្លើយ YouTube សិនជពាក់ YouTube ចងេងចងាងច្រើនណាOK ឆ្លើយ YouTube តើការផ្ទុះអាវុធពីភាគីសៀមកម្រិតណាទៅខាងយើងមានសិទ្ធិតបតដូចឥឡូវហ្នឹងជាបញ្ឆាយដូចឥឡូវហ្នឹងបើវាបាញ់យើងប្រាវយើងត្រូវតែបាញ់វាហើយតែបើវាបាញ់មួយគ្រាប់ឬក៏3គ្រាប់អត់បាញ់មកលើយើងទាហានយើងទាហានវាទល់មុខគ្នាបើវាបាញ់ទាហានយើងប្រាវមកគឺយើងសួរវាភ្លាមយើងក៏មានតេអូទៅសួរវាថាវាយ៉ាងម៉េចបើវាប្រកែកថាវាចាំវាស៊ើបសិនយើងអត់បាញ់វាទេតែបើវាអត់ឆ្លើយនឹងយើងហើយវាបាញ់យើងបន្តទៀតយើងសុទ្ធវាហើយអាហ្នឹងគេហៅ rules of engagement ប្រែជាភាសាខ្មែរគេហៅថាវិន័យសមរភូមិគេបាញ់ស្រោចមកយើងបើល្បាតយើងដើរ20នាក់10ម៉ែត្រ1 10ម៉ែត្រ1ឬក៏30ម៉ែត្រ1វាបាញ់ប្រាវមកលើយើងយើងពួនយើងត្រូវក្របមួយណាល្បាតយើងមាន30នាក់ល្បាតយើងត្រូវបាញ់វាវិញភ្លាមពីព្រោះល្បាតយើងល្បាតនៅលើដៃយើងនៅក្នុងបទឈប់បាញ់យើងល្បាតចម្ងាយប្រមាណពីគ្នាណាបើវាបាញ់យើងយើងបាញ់វាវិញដល់បាញ់ទៅមេកងយើងហើយនឹងមេកងវាតាក់ទងគ្នាបើវានិយាយថាអេរឿងហ្នឹងអត់ត្រូវអញ្ចឹងទេរងចាំសិនដើម្បីបញ្ជាក់ច្បាស់អាហ្នឹងយើងតេអូប្រាប់ទាហានយើងកុំឲ្យបាញ់កំភ្លើងធំយើងអត់បាញ់កំភ្លើងវាអត់បាញ់តែបើវានិយាយអញ្ចឹងហើយវាប្លង់ដាក់យើងយើងត្រូវបាញ់ទៅវាភ្លាមណាអាហ្នឹងគេហៅ rules of engagement ហើយវាទៅតាមបញ្ជាការភូមិភាគបញ្ជាការកងពលបញ្ជាការវរៈសេនាបញ្ជាការអនុសេនាវាមកតាមហ្នឹងណាហើយល្បាតវាស៊ីសងទៅលើតបយើងហើយតបវាយើងអត់ដឹងទេប៉ុន្តែតបយើងឧទាហរណ៍បាញ់មេយើងប្រាប់ថាបើសៀមវាបាញ់យើងតើនៅក្នុងចំណុចណាដែលយើងត្រូវបាញ់តបអាហ្នឹងគេហៅ rules of engagement ហើយហ្នឹង patrol instruction ទៅតាម command ទៅតាមបញ្ជាណាអានោះអង្គភាពមួយមួយគេឧទាហរណ៍តែខ្ញុំគ្នា10នាក់ខ្ញុំឲ្យកូនទាហានខ្ញុំចាញ់ល្បាតខ្ញុំប្រាប់ឲ្យខ្ញុំថាដើរ3 3ណានៅក្នុង3នាក់ចន្លោះ20ម៉ែត្រពីគ្នា បើគេបាញ់ពួនបើមានរបួសណាពួកទាំង3អាចជួយគ្នាបានហើយផ្ដល់ព័ត៌មានឲ្យបញ្ជាការអនុសេនាអនុសេនាមុននឹងធ្វើប្រតិបត្តិការក៏តាក់ទងទៅលើដែរណាអាហ្នឹង rules of engagement អញ្ចឹង។ Okay, morning that low Filano តាគិតថាគួរបំពាក់អ្វីឆ្លើយហើយណាគាត់ណាហេតុអ្វីសង្គមកាន់តែជឿនលឿនការអប់រំកាន់តែទូលាយហេតុអ្វីយុវជនចំនួនក្រោយៗមានអារម្មណ៍ថាសិលធម៌ធ្លាក់ចុះវាមិនមែនយុវជនមានអារម្មណ៍ថាទេគឺយុវជនខ្លួនឯងហ្នឹងបោះបង់ចោលនៅសិលធម៌គឺយុវជនហ្នឹងក៏ជក់មកយុវជនហ្នឹងក៏ខ្ជិលទៅរៀនមិនមែនមានអារម្មណ៍ថាទេគឺយុវជនហ្នឹងគាត់កើតរោគហ្នឹងបើគាត់មិនឈប់ទេគាត់អត់មានអនាគតទេតាជួយនិយាយអំពីអត់ស្គាល់អាហ្នឹងផងស្តាណាគ្មានប្រទេសណាធ្វើផ្លូវឆ្លើយហើយណាណាលោកពូ USA មានចំណូលចិត្តចែករំលែកទិន្នន័យវិទ្យាសាស្ត្រឆ្លើយហើយណាOkay text លោកតាតើពិតជាថាមានរបៀបអានឆាប់ចាំឆ្លើយហើយណាឆ្លើយហើយលោកតាថ្ងៃចុងក្រោយទី121ខ្ញុំរៀនសាកលវិទ្យាល័យសហរដ្ឋអាមេរិកអូយមិនដឹងជាស្អីទេអាទៅសេច្រើនណាដល់សេច្រើនពេកអត់ជឿទេហែងគ្មាន PhD អាចអីទេកុំមកកុហកអញណាអាជីវ័នហែងចាញ់មកភូតហ្មងដឹងជា P អាចអីទេហែងនេះអីណាណាថ្ងៃចុងក្រោយទី121ខ្ញុំរៀនសាកលវិទ្យាល័យសហរដ្ឋអាមេរិកខ្ញុំរៀនជំនាញ Cyber Security ខ្ញុំរៀនយកបណ្ឌិតបណ្ឌិតឯងហ្នឹងបណ្ឌិតតដែរឈួយអាហ្នឹងគេហៅបណ្ឌិតតដែរឈួយប្រែមកថាបណ្ឌិតទៅដួយឆ្កែហើយកុំមកភូតអញមុខឯងមាន PhD អីសរសេរខ្មែរក៏មិនត្រូវសរសេររឿងរៀនក៏មិនត្រូវឯងកុំភូតឯងទៅភូតជាមួយនឹងអាឆែមកមកក្ឌិះទៅគេលោកបានលុយចាយឯងមកភូតអញត្រូវខ្មោច Okay, ឯងកុំចេះតែភូតណាដឹងជាឯងស្អីឯង PhD អីសរសេរ PhD មិនទាំងត្រូវផងមុខឯងហ្នឹង PhD ហ្នឹងណាស្លាប់100ជាតិទៀតងើបមកក៏មិនទាន់ឃើញ PhD ដែរអញ្ចឹងកុំភូតណាកូនចៅឯងមកភូតណាមិនភូតភូតចែមសុកណាសុនសុកសៀបតើមានប្រាក់សម្រាប់ឧបត្ថម្ភសម្រាប់គ្រួសារកងទ័ពដែលពលីទេមានទៅមើលកម្មវិធីគេគេមានតាតែវាមានអំពើពុករលួយខ្ញុំប្រាប់ទៅថ្នាក់ដឹកនាំថាមានអំពើពុករលួយកាត់កងគេរណារិនលោកតាបើសិនតែបារាំងមិនមកជួយស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរអាចដឹងប្រវត្តិសាស្ត្រទេប្រហែលជាយ៉ាប់ប្រហែលជាយ៉ាប់ពីព្រោះបើអត់មានបារាំងមកទេខ្មែរយើងវាលាយបាត់ហើយណារិចពេជ្រាអ៊ំតាមការសង្កេតមើលបញ្ហាខ្មែរជាងពួកមេដឹកនាំសៀមវាចូលអឺខ្ញុំនិយាយប្រាប់តាមលំដាប់លំដោយហើយណាថាដូចជាវគ្គមុនអញ្ចឹងខ្ញុំនិយាយថាអារដ្ឋាភិបាលអនុទិនច័ន្ទវិរៈគុណដែលមានសីហស័កភួងកាត់អាចដាក់កែវាកំពុងតែវិលក្បងហេហេងតាមមិនបានជាខ្មែរសម្បូរខ្ទើយចាអត់ទេតិចតាកូនខ្ទើយនៅស្រុកយើងតិចតាខ្ទើយតិចហើយណាមួយខ្ទើយនៅស្រុកយើងក៏គេខំរកស៊ីខ្លាំងណាស់គេខំធ្វើការណាកូនណាហើយយើងអត់ត្រូវស្អប់ខ្ពើមឬរើសអើងគេទេតិចតាខ្ទើយស្រុកខ្មែរតិចណាកូនអត់ច្រើនទេករណីសក់ក្រហមឆ្លើយហើយណាកូនណាOkay កេតលីហួរល្បិចរបស់ថៃបង្កើតឲ្យមានភេរវកម្មដើម្បីបង្ក្រាបការតវ៉ារបស់ប្រជាជនដែលមិនគ្រប់គ្រងសង្គ្រាមជាមួយខ្មែរដើម្បីឲ្យប្រជាជនងាកមកគ្រប់គ្រងខ្លួនអត់ទេវាធ្វើអត់បានទៀតទេប្រជាជនថៃឥឡូវកំពុងតែមានសេដ្ឋកិច្ចលំបាកអត់ជឿលើទាហានថៃហើយអត់ជឿលើរាជការអនុទិនទេណាអញ្ចឹងលោកតាមិននៅភូមិខ្ញុំមានអ្នកដើរប្រមូលលុយតាមផ្ទះហើយគេយកទៅជួយទាហានកុំឲ្យគេទៅកុំឲ្យគេទៅចាប់ហើយគ្មានប្រមូលអីទេអត់មានត្រូវការប្រមូលអីទេរាជការគ្មានកម្មវិធីប្រមូលលុយទេអ្នកទាំងអស់ហ្នឹងសិតតែជាអ្នកមករឹបជន់គេទេគនីសួស្ដីលាក់ តាមទស្សនៈតាតើសៀមអាចកាន់កាប់យកវិញឆ្លើយហើយជនអានឹងឆ្លើយហើយយើងតស៊ូដើម្បីទាមទារទឹកដីមកវិញលោកតាសុំសួរថាតើយើងអាចឈ្នះថៃក្នុងកម្រិតណាបើវាបំភ្លៃរហូតយើងក៏ខំប្រឹងទប់ទល់វាតាក៏ខំប្រឹងផ្សព្វផ្សាយគឺអានឹងគឺជាការតស៊ូយើងជៀសមិនរួច My name អ៊ំខ្ញុំនៅខេត្តបន្ទាយមានជ័យដែរតែខ្ញុំមិនដែលជួយអ្នករិះលុយតលទេអ៊ំឃើញតែក្នុងអ៊ីនធឺណិត OK ល្អកុំឲ្យលុយវាកុំណាអឺលោកតាលុយ YouTube បានច្រើនណាស់ចែកក្បាច់ចៅរកលុយមានអាមួយនោះសួរដែរដែរធ្វើម៉េចយកលុយរកលុយបាន តែវាអត់ខំធ្វើដល់អញ្ចឹងវាបានអីមកហ្នឹងវាមិនមែនក្បាច់ទេគឺការខិតខំវាជាការខិតខំណាចាដូចឧទាហរណ៍គេផ្ញើមកឲ្យតាអីបន្តិចបន្តួចដូចឧទាហរណ៍គេផ្ញើមកតាមមិនដឹងយកធ្វើអីផងណាបើឲ្យលុយតាតាអណាបើឲ្យលុយតាតាអប៉ុន្តែវាអត់ឲ្យលុយតាវាឲ្យអារបស់អារបស់ចឹងចឹងតាអត់ត្រូវការតាអត់ចង់បានវាទៅផ្ញើឲ្យមួយទៀត account នេះនេះនេះវាផ្ញើមក OK វាផ្ញើមកឲ្យបានការអាហ្នឹងវាមិនបានការអានោះគាត់ជាផ្លាកតាឯងនឹកឃើញថាអីបានមួយសែនអ្នកទៅគេឲ្យលុយមួយរៀលអីអីអានេះបានកាយហងបានកាយហងអានេះយកមកធ្វើអីអានោះហើយតម្លៃអាហ្នឹងបើសិនជាវាចាក់ពុំស្រុកវាអស់យ៉ាងច្រើន5ដុល្លារអូយក្បាច់ក្បោច្រើនណាត្រូវពេញ form ពេញអីសិតតែផ្ញើមកឲ្យម៉ែកលៀងបៀងអានេះអន់ជាងធ្វើអង្គញានៅស្រុកខ្មែរអង្គញាស្រុកខ្មែរមានលៀបចឹងនេះអែឃើញទេបានកាយឯងស្មាននេះគេដាក់ធ្វើសម្រាប់ pure មកអីគេថាមកគេថាចុចបាត់តនអញចុចអីក៏មិនចេញឯងស្មានមកដល់ចុចទៅបានលេខ5000អីចឹងធ្លាក់លុយមកអីឯងខំប្រឹងចុចយកវិញអង្គុយចុចខំប្រឹងចុចវាឯងចុចវាចុចវាមិនចេញអាបាត់តុងនឹងចុចវាមិនចេញមើលចឹងចឹងហាกระดาษនេះกระดาษនេះគេបោះពុំទុកតាធម្មតាសបុតអញ្ចឹងអញ្ចឹងមានបានកាយគេបោះពុំទុកតាណាណា OK គេបោះពុំទុកតាបើសិនជាចុចទៅបាន200អីក៏អណាអត់បានហងតាណាគ្រាន់តែពេលរង្វាន់នៅក្នុងការរស់ស៊ីពេលរង្វាន់ណាពេលរង្វាន់ច្រើនណារកតារកស៊ី19ឆ្នាំពេលរង្វាន់ឡើងក៏គោប៉ុន្តែមិនដឹងយកធ្វើអីវាអត់បានលុយតែនៅក្នុងពេលជាប់លេខវាបានលុយចាយអាហ្នឹងព្រមគេឲ្យលុយដើរលេងគេឲ្យនាឡិកាគេឲ្យកវលគេឲ្យបតោងខ្សែកអាហ្នឹងលុយគេឲ្យឧបករណ៍អីគេលុយអានេះឲ្យទេអញ្ចឹងហើយអាប៉ុណ្ណឹងបោះពុំបែ5ដុល្លារមួយចុះក្រុមហ៊ុនគេបោះពុំច្រើនអីកូនក្មេងមកសួរថាបានអាប្រអប់ហ្នឹងស្អីឯងយកមកមិនដឹងខ្ញុំធ្វើអីមកជួយប្រាប់ខ្ញុំធ្វើអីអាហ្នឹងខ្ញុំធ្វើអីឯងក៏បង្ចុចវាក៏លោកធ្លាក់លុយមកអត់ចុចអាកដាស់នេះធ្វើអីកដាស់ហ្នឹងយកធ្វើអីអន់ជាងបានអុកញ៉ាផងអុកញ៉ាប្រហុកនៅស្រុកខ្មែរក៏បានជាងហ៎ណែបានកាយ OK ឆ្លើយអស់គ្រប់គ្នាហើយអញ្ចឹងខ្ញុំជំរាបលាណាអរគុណដែលបានចូលមកស្ដាប់កំសាន្តអរគុណ។